ើយើងអត់យកអត់បោះមកគួចឯងគួចឯងរត់នឹងទៅវើទូចមួយរត់អាធំនឹង screen ហ្នឹងតែកុំមួយងាយនេះតូចហ្មែនរត់នឹងអស់វើទូចឯងប៉ុន្តែរត់អានេះនឹងកុំមួយងាយនេះតូចតែគេថាមែនរត់អត់ទាំងស្ដូចអស់ហ៊ឹមវើទូចមួយនេះអត់អីជួង